បាទប្រិមិត្តទស្សនិកជនរបស់ទូទួលកីឡាអនឡាញកម្ពុជាទីក្រុងស្នាហានេះគឺជាក្រុមមួយក្នុងចំណោម4គឺអាណាចក្របៃតងដែលត្រូវប្រកួតប្រជែងក្នុងពានរង្វាន់ Champion Champions League រដូវកាល2017 2018ហើយឈានដល់វគ្គ4ក្រុមចុងក្រោយហើយនៅថ្ងៃ7ខែកក្កដាឆ្នាំ2018នេះអាណាចក្របៃតងជួបនឹងប៉ះជាមួយដើមថោនបន្ទាប់ពីធ្វើការចាប់ឆ្នោតរួចរាល់អ្វីដែលបងជាតំណាងរបស់អាណាចក្របៃតងត្រូវលើកឡើងនៅពេលនេះសូមជម្រាបបាទសួស្តីបាទខ្ញុំតំណាងឲ្យក្រុមអាណាចក្របៃតងបាទអ្វីដែលពិបាកសម្រាប់ពួកខ្ញុំគឺថាទីមួយគឺការប្រមូលផ្ដុំប៉ុន្តែវាមិនមែនជាបញ្ហាតែព្រោះអីពួកខ្ញុំមានបបសាត់លើទីលានហ្នឹងយូរហើយហើយមួយទៀតគឺពិបាកដែរដែលសារកលាករដល់ថោនគឺមួយចំនួនគឺជាយុវជនហើយពួកគាត់ល្អល្អហើយកលាករមួយចំនួនទៀតគឺជាអតីតកលាកររបស់សាលាខណ្ឌពោធិ៍សែនជ័យដែលលើកពីការពិសាមុនប៉ុន្តែយ៉ាងណាក៏ដោយក៏ពួកយើងមិនអាចថាមើលស្រាលគេឬក៏នេះគេថាពួកឯងពួកយើងគឺជាអ្នកក្រុមមួយដែលខ្លាំងដែរថានៅក្នុងពានហ្នឹងអ្ហ៎អ្វីដែលជាសំណុំពរឬក៏អ្វីដែលជាការប្រាំផ្ញើចុងក្រោយបងសុំជួយបាទជាការសំណុំពរគឺសូមពរសំណុំពរជូនអ្នកទស្សនាគឺសូមមកជួយលើកទឹកចិត្តរបស់ក្រុមអាណាចក្របៃតងរបស់យើងខ្ញុំនៅពេលដែលត្រូវប្រកួតនៅថ្ងៃទី7នេះនៅវេលាម៉ោង6ល្ងាចនៅទីលានកេមេផាជើងជាមួយអ្នក7ជើងទី2ថ្ងៃបាទបងអរគុណ